tớ vót Yo bà hốt tới xanh ôi vô chẳng han tớ vót thì hay vô chẳng han tớ vót Chẳng han ngày sau bố trí nhung ban cho chẳng han nâng bà trai tịch tuổi tớ vót chẳng môn nâng tớ vót có nhung thời hiệp trong khuôn đại tàn chẳng bông bó đỏ khní tớ mơ cho mùi nhung tầng ở khní bị vị thi phát mốc nâng thua sọ môn tớ vót chia từ vốn nhung do cả nát sám do mà chụt một nhung sân ở trẻ tờ lì đây để sao môn nâng nhung chi tờ kèo hiện dù đài cho vì hiện cái đau một cái đau ấy đài chẳng dương do cả nát sám để trẻ đầm bơi do mà chụt một ở vì trẻ sạch chẳng hết na bông chẳng cho đau vẽ skin care bông ổn nhung phở tập thôn nớ đầm bơi tập lừa bảy mốc hai bát tọ serum hơi cứ nhung thua ca đã cream hơi và tọt mà tiết cư nhung đã sunscreen năng anh đầm bầy cà pia cả đời tháng ngày để sao tại dương thử đa ha tháng ngày chẳng hạn bông bông đỏ cái này hay dương chili về shopping mục chân máu hay đã đo co phong bông bông hai lượng nó nhọt phở foundation này nhung phở cushion vô mỏng bông bông để sao dương thử ca phát một xẻ tiền chẳng tập cushion thnom lừa một dương hay do chuột đây dương thom nắng bò mà sao phát hết bò lừa một dương thnom được cái này oi sạch mà sao bị đang lỏ đó vẽ cùn trao mà đòn bông bồn chỉ tôi tới cứ nhung miên cái chọ tụi mỗi đại nhung can nắng hay cho mỗi nâng cái chọ thông môi tiệt đầy ở đạn nơi bị một nhung đầm bay nghi sủa về đại nhung cố hói cứ nhung cái lệ tôi mưa cái chọ thông đầm bay mưa tim toa tha ôn chăm vô việc clean nở hay về đại cu song khang hơi ta chăm tầng pi nắng cứ ban smile kia nở cứ miên phiệp nghi sủa chẳng đó vẽ phát phê ní nhung ót thở ca trụ đầm bay vô mình lia về nhung giọt này nhúng tôi pat mỗi cái lỡ phê hay vô mau việc thnom tập thnom nửa lửa phê nhung tại mặt đòn ở vi tranh po xẻ tích hai nhung vô bờ lỡ tật nắng vô mau tập thnom nửa lửa cái lại po bỏ nhungហើយនៅសល់ពីថ្ពណ៌ដែលលាបហើយខ្ញុំយកមកតប់នៅលើថ្ងាសបន្តិចហើយនឹងចុងចកាបន្តិចដំបូងឡើយគិតថាអត់ខន់ធូរទេបងប្អូនក៏ប៉ុន្តែខ្ញុំក៏លេចឃើញមុខខ្ញុំវាធំពេកស្គៀមខ្លាអញ្ចឹងខ្ញុំក៏ខន់ធូរតិចទៅលើស្គៀមរបស់ខ្ញុំហើយនឹងអាកន្លែងផតថ្ពណ៌ហ្នឹងដើម្បីកុំឲ្យឃើញមុខធំបន្ទាប់មកខ្ញុំយកជក់ដាក់ម្សៅផាត់បោះតិចថ្នមលើស្បែកមុខកុំឲ្យវាបែកខ្លាញ់ហើយយក color ថ្ពណ៌យកមកតប់ថ្នមនៅពីលើប្លឹះរបស់ខ្ញុំដើម្បីឲ្យវារៀងចេញពណ៌កាន់តែស្អាតអញ្ចឹងណាបងប្អូនហើយដំបូងឡើយក៏គិតថាអត់ខន្ធួរច្រមុះដែរបងប្អូនក៏ប៉ុន្តែឃើញរៀងកពិតអញ្ចឹងដាក់តិចទៅកន្លែងគល់អញ្ចាមជាមួយនឹងចុងច្រមុះដើម្បីកុំឲ្យឃើញកពិតពេកកន្លែងដែលយើងត្រូវ highlight គឺកន្លែងច្រមុះនេះបងប្អូនកន្លែងដែលខ្ញុំ highlight ណាអាកដាច្រមុះហ្នឹងហើយជាមួយនឹងចុងច្រមុះហើយមួយទៀត highlight ទៅលើអញ្ចាមគល់អញ្ចាមខាងលើនឹងចុងចាមខាងក្រោមចុងចាមហើយលើបបោមាត់និងក្រោមបបោមាត់បន្តិចហើយនឹងនៅលើចកាហើយនៅកន្លែងស្គៀមថ្ពាល់ហ្នឹងក៏យើងដាក់ highlight បន្តិចដែរដោយសារតែកែមបបោមាត់ខ្ញុំខ្មៅអញ្ចឹងខ្ញុំយកពណ៌សស្លេកដើម្បីយកមកតប់នៅកែមហ្នឹងឲ្យវាបាត់ពណ៌ខ្មៅហ្នឹងហើយខ្ញុំយកក្រែមពណ៌ទឹកក្រូចដិតហ្នឹងយកមកលាបតែពីក្នុងទេហើយយកពណ៌ទឹកក្រូចស្រាលបែកពណ៌កាឈូកហ្នឹងយកមកលាបពីកែមខាងក្រៅហ្នឹងដើម្បីឲ្យវាដេញសម្ោពីខាងក្នុងមកក្រៅស្អាតហើយចប់មែនតើបងប្អូនខ្ញុំថែម eyeliner មកបន្តិចមកឲ្យវាចេញកន្ទុយរៀងភ្នែកឆ្វាញបន្តិចហើយខ្ញុំអត់ចូលចិត្តលាប mascara បងប្អូនដោយសារតែខ្ញុំលាប mascara មានអារម្មណ៍ថាពេលរៀងថ្ងៃបន្តិចមកមុងមកហូមអញ្ចឹងក៏ប៉ុណ្្នឹងទៅគូតែ eyeliner ហើយដោយសារតែខ្ញុំត្រូវទៅវត្តអញ្ចឹងខ្ញុំអត់ចង់តម្លាក់សក់ញ៉ៃស្ទើឯងបងប្អូនអញ្ចឹងខ្ញុំក៏ពុះសក់ចំកដាលហើយលើកសក់ចងពាក់កដាលហើយយកកមុនសក់មកប៉ាតនៅពីលើកូនសក់ដែលបាសឆ្កើតនឹងដើម្បីកុំឲ្យវាញ៉ៃមើលទៅវារៀង clean តិចណាខ្ញុំមានតគៀបសក់ពណ៌ក្រហមនេះបន្ទាប់មកខ្ញុំក៏យកទៅចាប់នៅលើកន្លែងដែលខ្ញុំចងសក់នឹងឲ្យវាមើលទៅឃើញមានតគៀបមានអីមានបូអីអញ្ចឹងវាស្អាតដែរអញ្ចឹងតែតិចប៉ុណ្ណឹងបានហើយបងប្អូនដោយសារតែយើងត្រូវទៅវត្តឆ្ងាយផងខ្លាចហួសចង្ហាន់ប្រសង់អញ្ចឹងណាអញ្ចឹងប៉ុណ្នេះទៅបានហើយព្រោះយើងទៅបន់ទៅធ្វើបន់មិនទៅញ៉ាំការគេទេទៅវត្តYo bà hốt tới xanh អូយយកចង្ហាន់ទៅវត្តគេឲ្យយកចង្ហាន់ទៅវត្ត Chẳng han ចាមកដល់វត្តហើយម៉ោង13នាទីទើបមកដល់ខាងទៅវត្តក៏ទៅតឹងបងប្អូនថ្ងៃនេះសក់មកធ្វើបនណាចាលីមីមកកេះទុកប្រកេមប្រសងងារមុងមិនណាកូនអេអូ
Nè thợ vọt ơi thợ bón này cồn nhom và bồn nhom mà thợ bón vậy này mà thợ bón do hiền bậc cái làm sao បន្ទាប់ពីប្រគេនចង្ហាន់ប្រសង់អីហើយខ្ញុំក៏យកបាយសឡហ្នឹងទៅដាក់នៅកន្លែងលោកយាយដែលគាត់ចាត់ចែងចង្ហាន់ប្រសង់ណាហើយបន្ទាប់មកអុជធូបសុំសេចក្តីសុខសេចក្តីចម្រើនបន្តិចទៅហើយនេះគឺជាទស្សនភាពនៅក្នុងវត្តដែលបងប្អូនពុទ្ធបរិស័ទយើងគាត់មកច្រើនមែនតើបងប្អូនគាត់មកធ្វើបុណ្យក្នុងថ្ងៃវិសាខបូជាអញ្ចឹងណាហើយខ្ញុំក៏បានដើរមើលតិចតួចអីដែរទស្សនភាពនៅក្នុងវត្តដែលគេមានតុបតែងផ្កាភ្ញីអីចឹងទៅគឺពិតជាស្អាតមែនតើហើយកូនគាត់ចង់មកមើលត្រីក៏នាំមកមើលត្រីបន្តិចទៅហើយបន្ទាប់ពីមើលត្រីអីហើយខ្ញុំក៏ដល់ម៉ោងត្រូវទៅផ្ទះវិញក៏បញ្ញាទៅវិញអញ្ចឹងណាដោយសារយើងមានភារកិច្ចបន្តទៀតអញ្ចឹងនេះដើរត្រឡប់ទៅផ្ទះវិញហើយបងប្អូនអើយជូនបុណ្យទាំងអស់គ្នាផងណាបងប្អូនក្នុងថ្ងៃវិសាខបូជា